សម្រាប់ខ្ញុំគឺការត្រៀមខ្លួនគឺត្រៀមខ្លួនបានល្អបងតែលទ្ធផលចាញ់ឈ្នះគឺខ្ញុំនឹងប្រឹងឲ្យអស់ពីសមត្ថភាពព្រោះថាដៃគូចាស់របស់ខ្ញុំក៏គេមិនជាកីឡាករអនធម្មតាគឺជាកីឡាករខ្លាំងបងសម្រាប់បងប្រុសបងជួយយ៉ាងម៉េចដែរគេជាកីឡាករបែបណាតាមបងជួយពីលើកន្លងមកសម្រាប់ខ្ញុំបានជួយគេពីលើកគឺគេគឺជាកីឡាករដែលមានជើងលឿនគឺតល្អបាទជួយពីគេលើកន្លងមកបានស្គាល់ពីគេច្បាស់នៅរំដងច្បាស់ហើយបងដឹងថាគេល្អអីខ្លួនអីខ្លាំងអីដឹងពីសមត្ថភាពគេច្បាស់ហើយបងបាទគឺគេល្អជើងអញ្ចឹងពីលើកន្លងមកយើងគាត់ថាខ្លួនយើងខ្វះខាតអីទៅបើយើងបដាចាញ់បន្តិចនេះទៅពីលើកន្លងមកគឺខ្ញុំខ្វះខាតបិទគឺខ្ញុំចូលគេតតច្រើនពេកចុះប្រាប់បងប្រុសតាមប្រាក់លឿននេះជួបគេចំណុចលើកទី3លើនេះហើយយើងជឿជាក់ហើយឬក៏យ៉ាងម៉េចដែរសម្រាប់ខ្ញុំគឺ50 50បងចុះលើនេះយើងប្រឹងសមត្ថភាពអីខ្លះដើម្បីជួបគេបងសម្រាប់ខ្ញុំគឺខ្ញុំប្រឹងរំបានច្រើនហើយនឹងការពារតតរបស់គេបានច្រើនបងបើទោះជាគាត់ជួបគេពីលើកន្លងមកក៏ដោយគាត់ពីគេបានច្រើនអញ្ចឹងមានការជួបផ្ទំបន្ថែមពីអត់ទេឬក៏យើងចូលទៅយើងមិនបាយយល់ដល់គឺត្រូវការស្ទីបទុំណាបងព្រោះថាខ្លាចគេមិនប្រើក្បាច់តែដែរមកយើងលើកទី3នេះនឹងជាជាក់ថានឹងអាចស្រង់ដើមវិញហើយទាំងយកទៅប្រាក់លៀនបានជាជាក់ជាជាក់ថាយ៉ាងម៉េចដែរជាជាក់ថានឹងទៅដើមប្រាក់លៀននោះវិញដល់បាន